ពីណាធ្លាប់មើលរឿង Harry Potter ហ្នឹងឃើញគេ Harry Potter មើលស្គាល់អ្នកស្រី J.K. Rowling ហ៎បើស្គាល់ Harry Potter តោះទៅស្គាល់អ្នកស្រី J.K. Rowling ពួកគាត់អ្នកសរសេរគាត់សរសេរសៀវភៅហ្នឹងកាលគាត់សរសេរដំបូងយកទៅឲ្យរោងពុំពីរដណ្ដប់គេទាត់ចោលគេថារឿងហ្នឹងទៅមិនរួចព្រោះវាអត់គ្មានពីណាចាប់អរងតែគាត់អត់បោះបង់ទេគាត់នៅតែជឿថាគាត់មានរបស់គាត់ពីតម្លៃគាត់នៅតែតស៊ូដើម្បីរោងពុំដែលបោះឲ្យគាត់បានគាត់អត់បោះបង់សៀវភៅនឹងចោលឲ្យទៅសរសេរសៀវភៅថ្មីទេទៅដល់មួយគេមិនអោយទៅដល់មួយទៀតហើយ complete ថានៅក្នុងពិភពលោកយើងនេះពេលខ្លះគំនិតដែលថ្មីគេគិតថាជាគំនិតដែលពេលខ្លះគេប្រើពាក្យឈួតគឺជាគំនិតដែលអនុវត្តទៅបានជោគជ័យរយៈពេលវែងអញ្ចឹងសភើគាត់សរសេរទៅគេថាអត់តាក់ទាញដល់ទី12បោះទៅផ្ទុះគាត់ខ្លាយទៅជាអ្នកមានចង់មានប៉ុនស្ដេចអង់គ្លេសព្រះអង្គចាស់សត្រីដោយសារសភើគាត់ផ្ទុះចាក់ម៉ាគាត់និយាយរឿងអាលីបាបាគាត់ចេញដំបងប្រមាណក្រុមហ៊ុនទាត់គាត់ចោលចុងក្រោយគាត់ទៅបានក្រុមហ៊ុនទូចមួយព្រមប្រើរបស់គាត់គាត់ធំត្រូវការភាពជឿជាក់ខ្លួនឯងការតស៊ូអំណត់ហើយច្បាស់លាស់រៀនសូត្រដូចគ្នាភាពជឿជាក់ទៅលើខ្លួនឯងខ្ញុំជឿថាបងប្អូនបើគ្មានភាពជឿជាក់មិនថាព្រោះជំនាញមានច្រើនអ្នកខ្លះអត់មានភាពជឿជាក់នឹងហើយដែលថាបោះបង់ចោលចាប់ផ្ដើមដំបូងចង់រៀន Master ចង់រៀនខាង IT ដល់រៀនមួយរយៈចេះតែដើរទៅជាមួយមិត្តភ័ក្តិគេថានេះល្អជាងនោះល្អជាងចាប់ផ្ដើមលែងច្បាស់ខ្លួនឯងបោះបង់ចោលកដាទីចាប់លេចចាប់កាត់ចាប់ខុសទាំងអស់ចេះអីក៏ដោយចេះឲ្យច្បាស់តស៊ូឲ្យចប់នេះគឺជាអ្វីដែលជាកត្តាកំដត់